Yết sát chiết ai âm pi ca bị vắt chết cái cây bắp bòn pi bòn bắp phay bay pi bòn bắp phay cầm bay pram chenam bờ. Ta cô hiểu bài này đã tranh mau đồng bay ấy. Tiết sản nạ vì say bò dương cô đào thông cứ chui bắp chiu bắp rót bò dương nơi cây bắp bòn. Vận tài tiết sản nạ vì say thì nó bò dương cứ miết ba lo. Ta mới dạy ca chui bắp chiu bắp rót dương nơi khnông xây từ cây cây bắp bòn dương ai bánh sát bay bàn khnông pi prui. ກະປາປາປ້ອງຕະຫມួយບານສັດໃບປົງເລື່ອງບ້ອງບ້ອນຊ່ວຍບ້ອງບ້ອນໃນក្នុងເສດຖະກິດក្រៅປະປ័ນໄດ້ພຽກຈານບໍ່ຈໍານວນຄືມີຊີວິດສະຖິດໃນក្នុងປະຊາພິພາດໄດ້ງີ້ຮອງຫາດິໄພໄດ້ຊີວິດພິພາດໄກ້ກໍຍັງຊ່ວຍໃບຊ່ວຍທີ 1 គឺបុយនឹងអ្នកដែលមានលទ្ធភាពនិងមានអ្នកជោគជ័យគឺយើងបង្កើននៅគេថាគោលនយោបាយអភិវឌ្ឍដោយសមធម៌បើន័យថាយើងរុញការកាត់បន្ថយភាពក្រីក្រនៅក្នុងប្រជាពលរដ្ឋនេះគឺយើងបានលើកកម្ពស់នៅកម្រិតជីវភាពរបស់ប្រជាពលរដ្ឋយើងទាំងអស់និងសំខាន់បំផុតផលប្រយោជន៍បានទៅដល់ដៃប្រជាពលរដ្ឋក្រីក្រនេះគឺជាគោលដៅអភិវឌ្ឍន៍ដែលយើងបាននៅក្នុងការពង្រឹងប្រជាពលរដ្ឋនៅខាងក្រៅមិនទើតែនៅលើទេ គឺយើងជួយរុញទៅដល់ក្រោមតែម្ដងទី2គឺការពង្រឹងភាពធន់នៃសេដ្ឋកិច្ចសង្គមជាតិដូចខ្ញុំនិយាយជិះប្រជាពលរដ្ឋនៅក្រៅប្រព័ន្ធប្រជាពលរដ្ឋដែលមានជីវភាពក្រីក្រគឺជាអ្នកដែលងាយរងផលប៉ះពាល់ពីកូវីដក៏ដូចគ្នាពីរសម្ពាធអតិផរណាដល់សេដ្ឋកិច្ចក៏ដូចគ្នាដល់ភាគច្រើននៃសេដ្ឋកិច្ចនិងជីវភាពប្រកបរបររបស់គាត់មិនទៀងទាត់ហើយមានលក្ខណៈតូចតាចឹងងាយស្រួលណាស់ប៉ះពាល់ ຈັ່ງໃດຮອດត្រូវតែរកគាត់ឲ្យឃើញដើម្បីជួយគាត់ដើម្បីពង្រឹងភាពធន់របស់គាត់តាមរយៈការជួយនគរនយោបាយគាំពារផ្សេងៗនិងការអធិប្បាយផ្សេងៗពង្រឹងគាត់សមត្ថភាពគាត់ឲ្យប្រកាសអានឹងគឺពាក់ព័ន្ធទៅនឹងជំរុញទី3គឺការកម្ដៅសេដ្ឋកិច្ចសັດទី3ដែលព្រួយនេះមួយតាមរយៈការជួយទៅដល់ប្រព័ន្ធបងប្អូននៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធគឺយើងជួយ ទី3គឺកំណើនសេដ្ឋកិច្ចដោយសារបងប្អូនភាគច្រើនជាចលករសំខាន់ណាស់នៅក្នុងសេដ្ឋកិច្ចរបស់យើងបើជួយឲ្យគាត់កាន់តែរីចម្រើនព្រោះសេដ្ឋកិច្ចជាតិទាំងមូលវាកើតឡើងពីសេដ្ឋកិច្ចនៃកោសិកាមួយទាំងមូលនៅក្នុងវិស័យទី1ហើយក្នុងវិស័យទី1នោះគឺកើតឡើងពីប្រជាពលរដ្ឋដែលក្នុងវិស័យនោះអញ្ចឹងការលើកកម្ពស់នៅជីវភាពរស់នៅនិងលើកស្ទួយបងប្អូននៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធ គឺធ្វើឲ្យយើងសម្រេចនៅគោលដៅ3ក្នុងពេលតែមួយគឺកាត់បន្ថយភាពក្រីក្រនិងវិសមភាពសង្គមពង្រឹងភាពធន់នៃសេដ្ឋកិច្ចនិងសង្គមជាតិនិងទី3ជំរុញកំណើនសេដ្ឋកិច្ចនេះគឺជាគោលដៅនិងទស្សនៈទីននៅក្នុងការដាក់ចេញនៅយុទ្ធសាស្ត្រជាតិស្ដីអំពីការវិវត្តសេដ្ឋកិច្ចក្រៅប្រព័ន្ធឆ្នាំ 2023 2028នេះជាការពិតបាទ